ធ្វើអំបរពងទាប្រៃលើកទី1ឆ្ងាញ់ដូចនៅហាងចិនអញ្ចឹងមកកានឹងទៅសាខ្លួនឯងទៅយ៉ាព្រោះចាំបងប្អូនទាំងអស់គ្នាទៅសាយូរអើយយូរពងទាប្រៃយើងយកតែផ្នែកក្រហមទេយកម្ដងដំវាឲ្យតប៉ែតអញ្ចឹងណាឃើញគេធ្វើអត់ដូចគ្នាទេប៉ុន្តែវីដេអូនេះខ្ញុំទៅលួចមើលគេធ្វើហ្មងឃើញចុងភៅគេយកពងក្រហមនោះដំឲ្យតប៉ែតអញ្ចឹងសិនហើយចំណែកឯពគាអឺគេមានទឹកស៊ុបរបស់គេបងប្អូនមិនតានេះយើងឆ្នៃខ្លួនឯងអាពគានេះយើងកាត់ក្បាលវាចេញទៅបន្ទាប់មកយកវាទៅលីងជាមួយនឹងប្រេងហ្នឹងឲ្យឡើងឈ្ងុយហើយចំចាក់ពងក្រហមនេះចូលយើងញញិចពងទាប្រៃឲ្យរាងបែកហើយឡើងក្លិនឈ្ងុយចូលមួយប្រេងល្អសិនចាក់ទឹកជាចូលចន្លោះពេលនេះកុំឲ្យខាតយើងយកពងទាប្រៃ3គ្រាប់ដាក់ស្ងោរជាមួយគ្នាហ្មងទៅបើចង់ធ្វើឲ្យដូចគ្នាហ្មងបងប្អូនស្ដាប់ពីដើមរហូតដល់ចប់គេប្រើប្រភេទផ្សិតខ្មៅស្រស់បងប្អូនលាងទឹកឲ្យស្អាតហើយហាន់ស្ដើងស្ដើងចឹងមកផ្សិតហ្នឹងពេលដាក់ចូលអំបិលទៅវាបែកក្លិនឈ្ងុយមួយយ៉ាងស្លឹកខ្ទឹមវិញយើងប្រើផ្នែកគល់ច្រើនជាងស្លឹកពគាបេះយកអាចលាងទឹកឲ្យស្អាតមកត្រឡប់បងប្អូនធ្វើមិនស្អាតធ្វើចឹងទៅបើត្រឡប់ខ្ញុំវិញលាងទឹកហើយវាយកអាចហើយលាងទឹកម្ដងទៀតស្រស់ពងទានឹងក្បាលពគាចេញឲ្យអស់មកហើយចាំដាក់អង្ករចូលមួយមុខនេះក៏យើងត្រូវងាស់អំបិលឲ្យរលួយបន្ថែមម្សៅស៊ុបមាន់មួយលាព្រាបាយនិងម្សៅស៊ុបមាន់ចិនកន្លះលាព្រាយកប្រើស្ករណាបងប្អូនព្រោះអង្គចន្លោះពេលកាត់ស្តុកមកធំធំណាបងប្អូនបោះដុំធំស្រុកខ្មែរហ្មងណាមានរបស់ល្អចេះណែនាំទៅព្រោះតម្លៃរៀងធូរធូរចឹងណាតាល្អទិញតែប្រើខ្លួនឯងអត់ហ៊ានផ្សព្វផ្សាយទេមកមើលពងទាប្រៃរបស់យើងទៅចេះឯងចឹងឆ្កោះវាចេះមកងាយស្រួលបងចង់ញ៉ាំឆ្ងាញ់ដាក់ពងស2គ្រាប់បានហើយពងក្រហម3គ្រាប់អីចឹងទៅបរៀងរលួយតិចយើងដាក់ផ្សិតខ្មៅជាមួយនឹងពងទាប្រៃកាត់ដុំដុំចេះចូលមកអញនិយាយបានថារសជាតិមួយយ៉ាងម្នាក់ពីអំបរគ្រឿងគ្រាន់តែវាប្លែកដោយសារតែវាមានពងទាប្រៃនិងពគាវាជំនួយឲ្យអំបរនឹងឡើងខ្ទិះឈ្ងុយល្អមែនតើដាក់ពគាចូលហើយមិនទុកយូរទេបងស្លឹកខ្ទឹមលើកយកតែម្ដងព្រោះថាពគាតែឆ្អិនពេកអត់ឆ្ងាញ់ទេវាទៅជាស្វិតហើយនឹងរួញ ឈ្ងុយខ្លាំងណាស់បងប្អូនអើយតំណងមែនតែនតែញ៉ាំអីចិត្តមើលកន្លែងចុងភៅក៏លលួចចំណែកពីចុងភៅបានខ្លះបានបទពិសោធន៍ផ្សេងផ្សេងគ្នាយកមកចែកម្លែកដល់បងប្អូនមើលវីដេអូនេះដល់ចប់បងប្អូននឹងអាចធ្វើបាននេះមិនជឿជាក់ហ្មងព្រោះអំបរនេះឆ្ងាញ់ដាក់ពងទាប្រៃពីលើមកគ្រាប់ចឹងទៀតមកឃើញតំណងខ្លាំងមែនតែនអរគុណច្រើនបងប្អូន bye bye.